សម័យពីមុនណាគេដាំអាស័យមានប្រយោជន៍ហ៎បងប្អូនតែសម័យឥឡូវនេះគេដាំអាស័យលែងមានប្រយោជន៍ហ៎បងប្អូនដោយសារសម័យឥឡូវគេអឺសម័យតែក្រេទុកក៏ប្រើជាជ័រដែរឥឡូវគឺវាអត់ពិបាកដូចមុនទេពីមុនអូអាស័យរោតែអាស័យយកមកធ្វើទុកធ្វើទូអត់បានទេបងប្អូនហើយតែក្រេដេកទៅក៏ពិបាកដែរឥឡូវក្រេឥឡូវសិតតែក្តារបងប្អូនគឺវាសម័យជឿនលឿនណាបងប្អូនហើយឥឡូវនេះបងប្អូនមើលនេះអាស័យវាវាអត់ប្រយោជន៍ទេវាអាចយកមកធ្វើក្រេ អាចមកធ្វើជាខ្សែធ្វើអីបានច្រើនមែនទេបងប្អូននេះចាប់ដើមយកមកធ្វើស្បែកជើងទៀតនោះមិនមែនអត់ប្រយោជន៍ទេបងប្អូនតែបច្ចុប្បន្ននេះគឺអាស័យតាមផ្ទះនីមួយៗគឺអត់សូវមានទេមិនដូចពីមុនទេអូពីមុនមុខផ្ទះបងមានអាស័យមួយគុំពីរគុំឥឡូវនេះក៏មុខផ្ទះរត់តែមួយគុំមានហងបងប្អូនអើយគឺគេកាប់ចោលហើយដោយសារគេយកជាសំបីតែកញ្ច្រែងឥឡូវក៏ប្រើជាជ័រដែរបងប្អូនពីមុនអូសិតតែរបស់អាស័យទាំងអស់ ឥឡូវនេះលេងមានណាបងប្អូនអើយវីដេអូនេះខ្ញុំយកមកចែកម្លែកដល់ពុកម៉ែបងប្អូនអរគ្នាទេបើថានិយាយខុសសូមសូមខន្តីអភ័យទោស។